ចាឥឡូវយើងធ្វើការពិសោធន៍មួយទៀតដែលវាបានតកតងទៅនឹងពិសោធន៍ក៏យើងធ្វើអមាញ់នេះដែរចាអញ្ចឹងវាតកតងទៅរសជាតិដូចគ្នាក៏ប៉ុន្តែការពិសោធន៍នេះវាខុសប្លែកគ្នាបន្តិចទេដែលមុននេះចង់សួរអ្នកគ្រូថារាល់ថ្ងៃនេះអ្នកគ្រូភាសាមហូបតើចូលចិត្តប្រៃឬក៏សាចាខ្ញុំចូលចិត្តរសជាតិប្រៃចូលចិត្តរសជាតិប្រៃចាអញ្ចឹងបើសិនអ្នកគ្រូចូលចិត្តរសជាតិប្រៃហើយបើសិនជាទៅកន្លែងណាមួយហើយអ្នកគ្រូទទួលយកមហូបដែលមានរសជាតិសាំតើអ្នកគ្រូទទួលទានទៅយ៉ាងម៉េចដែរខ្ញុំធ្លាប់ហូបប្រៃនៅផ្ទះអញ្ចឹងដល់ពេលខ្ញុំទៅផ្ទះគេហូបសាបខ្ញុំដូចជាហូបទៅដូចអត់មានអត់ឆ្ងាញ់ទេអត់ឆ្ងាញ់ទេចាដូចជាខ្វះរសជាតិអីម្យ៉ាងអញ្ចឹងដល់ពេលយើងដាក់ប្រៃថែមទៅអាហ្នឹងបានមានរសជាតិឆ្ងាញ់ចាអញ្ចឹងអ្នកគ្រូថាធ្លាប់ហូបប្រៃដល់ពេលដាក់មហូបសាបទៅថាដូចជាអត់ឆ្ងាញ់ទេអញ្ចឹងគឺមូលហេតុអីដែរណាអ្នកគ្រូអាចពន្យល់ខ្ញុំថាមូលហេតុអីបានទៅជាអញ្ចឹងចាអញ្ចឹងដោយសារធ្លាប់ហូបប្រៃដល់ពេលហូបប្រៃយូរយូរអញ្ចឹងទៅដូចជារសជាតិប្រៃហ្នឹងវាទៅជាស៊ំដល់ពេលឲ្យហូបសាបហូបលែងកើតអ្នកគ្រូគិតថាអញ្ចឹងចាគិតថាបើយើងទូទីប្រៃយូរវាទៅដល់ពេលដាក់សាបទៅថាអាប្រៃហ្នឹងវាទៅស៊ំជាមួយនឹងសាបអញ្ចឹងដើម្បីឲ្យដឹងកាន់តែច្បាស់ថ្ងៃនេះគឺយើងធ្វើការពិសោធន៍ដល់តកតងទៅនឹងសូឡូស៊ីយ៉ុង2ដែលយើងធ្វើការលាយចាអញ្ចឹងក្នុងនេះយើងមានកាយ2ចាកាយ2នៅលើតុនេះហើយនៅក្នុងកាយនេះគឺយើងបានលាយនៅសូឡូស៊ីយ៉ុងរួចហើយព្រោះថាកាយទី1នេះគឺយើងដាក់លាយនៅសូឡូស៊ីយ៉ុងអំបិលដែលដាក់អំបិលតែមួយស្លាបព្រាទេចាហើយក្នុងកាយទី2នេះគឺយើងដាក់សូឡូស៊ីយ៉ុងដាក់អំបិលដល់3ទៅ3ស្លាបព្រាអញ្ចឹងខុសពីកាយទី1ចាអញ្ចឹងគឺថាក្នុងសូឡូស៊ីយ៉ុងទី2នេះនៅពេលដែលយើងធ្វើការពិសោធន៍ទៅតើវាហុចផលយ៉ាងដូចម្ដេចចាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមធ្វើដំណើរការពិសោធន៍នេះអញ្ចឹងខ្ញុំឲ្យអ្នកគ្រូធ្វើការដាក់នៅក្នុងសូឡូស៊ីយ៉ុងកាយទី1នេះសិនព្រោះធ្វើការពិសោធន៍ទៅចាចាបឺតហ្មងបឺតហ៎ចាចាអញ្ចឹងធ្វើមិនបឺតអញ្ចឹងអ្នកគ្រូអាចលើកគ្រូទុកបឺតខ្លួនឯងហើយថារសជាតិយ៉ាងម៉េចប្រៃខ្លាំងឬក៏យ៉ាងម៉េចដែរអត់សូវប្រៃខ្លាំងទេប្រៃតិចតិចប្រៃតិចតិចចាចាមិនសូវប្រៃខ្លាំងទេចាអញ្ចឹងក្នុងកាយទី2នេះវិញអ្នកគ្រូបឺតទៅកាយទី2នេះរសជាតិប្រៃខ្លាំងប្រៃខ្លាំងចាប្រៃខ្លាំងមែនទេឬក៏យ៉ាងម៉េចប្រៃខ្លាំងជាងកាយទី1តែអត់តន់ខ្លាំងដូចយើងញ៉ាំអំបិលទៅទេចាចាអញ្ចឹងឥឡូវខ្ញុំឲ្យអ្នកគ្រូដាក់កាយទី1ម្ដងទៀតដូចជាសាបជាងទឹកសាបជាងអាភ្លុកមុនដបងសាបជាងភ្លុកមុនដបងចាចាអញ្ចឹងគ្រូគិតថាតើហេតុអីបានជាវាទឹកសាបជាងពីមុនអ្នកគ្រូថាគឺប្រៃចាដល់ពេលលើក្រោយខ្ញុំឲ្យដាក់ទៀតបន្ទាប់ពីយើងដាក់កាលទី2នេះហើយបើទៅជាចាជាសាបព្រោះអី
យើងដាក់កែវអំបិលខ្លាំងនេះចូលទៅក្នុងមាត់ឯងវាស្មរសជាតិប្រៃខ្លាំងហ្នឹងហើយដល់ពេលយើងដាក់រសជាតិសាបទៅវាដូចជាសាបជាងណាសាបជាងចាចាអញ្ចឹងយើងឃើញថាការទទួលនៅរសជាតិហ្នឹងណាភាពដែលយើងគិតថាភាពរសនៃដែលយើងទទួលនៅកាលទាំងពីរហ្នឹងគឺវាមានកម្រិតខុសគ្នាណាដែលខ្ញុំបានរៀបរាប់ប្រាប់មិនមែនថាក្នុងនេះយើងដាក់អំបិលតែមួយស្លាបព្រាទេដល់ក្នុងនេះដាក់3ទៅស្លាបព្រាអញ្ចឹងភាពរសនៅសម្រាប់កម្រិតហ្នឹងវាខុសគ្នាបន្តិចបន្តួចទៅនឹងនៃជីវិហាណាវិញ្ញាណរបស់យើងហ្នឹងវាធ្វើការបន្សំរួចទៅហើយចាអញ្ចឹងរសជាតិពិតប្រាកដណាមួយនឹងត្រូវចុះខ្សោយចុះខ្សោយក្រោយពេលយើងទទួលទានមួយរយៈពេលណាមួយអញ្ចឹងហើយបានជាអ្នកគ្រូដាក់នៅកាលទី1នេះទៅវាធ្វើឲ្យមានរាងសាបខុសជាងមុនដោយសាររសជាតិទៅប្រកបនឹងវាធ្វើការចុះខ្សោយដោយសារជីវហានៃរសជាតិកាលទី2ហ្នឹងគឺវាមានភាពខ្លាំងធ្វើឲ្យពោវិញ្ញាណរបស់យើងហ្នឹងណាជីវហាវិញ្ញាណរបស់យើងហ្នឹងមានការចុះខ្សោយចាអញ្ចឹងវាធ្វើការមិនស្មនៃអាភាពប្រៃខ្លាំងរួចទៅហើយចាអញ្ចឹងអ្នកគ្រូយល់បានទេចាចាអញ្ចឹងនេះជាការពិសោធន៍របស់យើងចុងក្រោយដែលតាក់ទងទៅនឹងរសជាតិហ្នឹងអញ្ចឹងខ្ញុំសូមផ្ដាំទៅដល់អ្នកទាំងអស់គ្នាចាថាពេលអាចសាសាល្បងបានពិសាឬក៏ញ៉ាំម្ទេសច្រើនណាជាប្រចាំជាទម្លាប់របស់យើងចាអញ្ចឹងយើងឃើញថានៅពេលដែលយើងទទួលអាហារបន្ទាប់មកតើវាមានរសជាតិបែបណាអញ្ចឹងសូមយកធ្វើការគិតពិចារណាទាំងអស់គ្នាអញ្ចឹងយើងទាំងពីរនេះសូមការបញ្ចប់សូមការជម្រាបលា